សារជាតិប្រូតេអ៊ីនរបស់សូត្រពីធម្មជាតិនៅក្នុងក្របសាប៊ូកក់សក់សាំស៊ីលស៊ីលឃីស្ត្រេតថ្មីធ្វើឲ្យសក់ត្រង់ស្រួលសឹកជាងពេលណាណាទាំងអស់តើសាំស៊ីលថ្មីណាមួយត្រូវនឹងសក់របស់អ្នកសាំស៊ីលជូនរង្វាន់នៅចំណោះច្រើនជាងមុនប្រញាប់ឡើង